បាទទាំងស៊ីវិល័យតាន់សម័យទន្សំចៃខ្ពស់ NX 200T ផ្លិតឆ្នាំ2015បងប្អូនណា F Sport Sin ពណ៌សកម៉ៃ full option កប់សេរីតែម្ដងបងជាមួយនឹងទឹកថ្នាំបងប្អូនណាគឺនៅស៊ីនស្ទើរតែមួយជុំបងខ្ញុំចុះតែកាងមុខទេបាទក្រៅពីហ្នឹងគឺនៅស៊ីនទាំងអស់តែម្ដងបងជាមួយនឹងភ្លើងបដិញខាងក្រោយគឺស្អាតមែនទែនបាទភ្លើងសញ្ញាខាងក្រោយបាទហ្នឹងហើយគឺចាយរៀងមែនទែនសម្រាប់ NX 200T បងប្អូនបាទបាទពិសេសសម្រាប់ NX 200T ឡាននៃសំចៃខ្ពស់ណាការបង់ពន្ធប្រចាំឆ្នាំបងប្អូនត្រឹមតែ100,000រៀលតែប៉ុណ្ណោះក៏ដូចជាការប្រើប្រាស់ទៅលើសាំងក្នុង100គីឡូស៊ីប្រហាក់ប្រហែល7ទៅ8លីត្រតែប៉ុណ្ណោះគឺសំចៃខ្លាំងមែនទែនពិសេសពេលដែលផ្សាំងឡើងថ្លៃមកណាជាមួយភ្លើងបដិញបាទគោចំនួន3គ្រាប់ស៊ីនបងប្អូនណា F Sport ស៊ីនបាទឥឡូវសូមតាមដានជាមួយនឹងបាត់ខាងក្រោមបងប្អូនណាអត់មានប្រវត្តិច្រេះលិចទឹកអីទេបាទពុកបាទអីទេបាទធានាជូនបាទហើយពិសេសបងប្អូនណាឡាននេះខាងក្នុងកៅអីពណ៌ cherry ស៊ីនបងប្អូនណាអត់មានដេថ្មីទេហើយមានប៊ូតុងចំនួន5គ្រាប់បងប្អូនបាទ full ពេញតែម្ដងបាទមានសារៈវិជាបាទសងខាងជាមួយនឹងកញ្ចក់ជាមួយនឹងកៅអីហើយពិសេសបងប្អូនណាសម្រាប់ឡាន full option មាន blind spot មាន sensor បាទមួយជុំឡានកាមេរ៉ា360មានកម្ដៅដៃចកោតកម្ដៅកៅអីបាទគឺស្អាតលះមែនទែនជាមួយនឹងការបើកដបូលបងណាបើកដបូលខាងលើទៀតពណ៌ខ្មៅបាទ premium លាយជាមួយនឹងក្រហម cherry បងណាលិចមែនទែនពណ៌គឺស្អាតសង្ហាមែនទែនស៊ីវិល័យមែនទែនសម្រាប់ NX 200T Lexus ឡានដែលសន្សំចៃឡានដែលស៊ីវិល័យបាទគឺមានតែ NX 200T បងណាបាទជាមួយនឹងស្រោបពុកខាងក្រៅបងណាគឺនៅគ្រើមបាទស៊ីនពីនេះបងពណ៌ cherry លាយជាមួយនឹងខ្មៅបងណាគឺស្អាតមែនទែនបាទអញ្ចឹងសម្រាប់បងដែលចង់បានឡាន NX 200T ឡានដែលទំនើបបងប្អូនណាស្អាតខ្លាំងបាទតម្លៃល្អខ្លាំងសន្សំចៃខ្លាំងបាទអញ្ជើញតាក់ទងបងប្អូនណាឥឡូវខ្ញុំធ្វើការបង្ហាញជាមួយនឹងប្លុកខាងក្រោយបងណាបាទអញ្ចឹងសម្រាប់ប្លុកខាងក្រោយអត់មានប្រវត្តិជុលបាទបុកប៉ះអីទេបាទបាទធានាជូនឡាននេះអត់មានប្រវត្តិកាឡាប់កាត់តបដូរពណ៌បាទបាទលិចបាតច្រេះបាតបាទធានាជូនបាទគឺឡានស្អាតមែនទែនជាមួយនឹងគ្រឿងនេះបងណាហើយសបកកង់ខ្ញុំបានដូរថ្មីចំនួន4គ្រាប់បងប្អូនថ្មីបាទហើយខាងក្នុងជាមួយនឹងតាប់ឡូខាងក្នុងបងប្អូនស្អាត premium បាទស៊ីបល័យពណ៌ក្រហមលាយជាមួយខ្មៅបាទហ្នឹងហើយអញ្ចឹងបងប្អូនដែលស្រឡាញ់ឡាន NX 200T ស៊ីបល័យសំចៃបាទអញ្ជើញតាក់ទងមកតម្លៃល្អបងណាអរគុណច្រើន។